បាទលោកនាងជាទីមេត្រីតកតងនឹងគ្រោះថ្នាក់ចរាចរណ៍បង្កឡើងដោយជនមិនស្គាល់មុខទៅលើអ្នកដែលតវ៉ាសូមឲ្យដោះលែងលោករងឈុនឯនោះទៅវិញស្ថានភាពរបួសរបស់ប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យអ្នកស្រីអុកឆាយាវីកាន់តែធ្ងន់ធ្ងរជាងមុនបន្ទាប់ពីជនមិនស្គាល់មុខបានទាញម៉ូតូអ្នកស្រីបណ្ដាលឲ្យដួលសន្លប់កាលពីរសៀលថ្ងៃទី10ខែសីហាកូនស្រីរបស់ជនរងគ្រោះចាត់ទុកគ្រោះថ្នាក់ចរាចរណ៍លើម្ដាយរបស់នាងថាជាការប៉ុនប៉ងសម្លាប់អ្នកស្រីអុកឆាយាវីឲ្យបានអំពាវនាវឲ្យអាជ្ញាធរស្វែងរកជនដៃដល់មកផ្ដន្ទាទោសតាមច្បាប់បាទអ្នកស្រីម៉ៅសុធានីរាយការណ៍ជំវិញព័ត៌មាននេះកូនស្រីអ្នកស្រីអុកឆាយាវីគឺកញ្ញាយិនម៉ូលីនីថ្លែងនៅរុស្ស៊ីថ្ងៃទី11ខែសីហាថាម្ដាយរបស់កញ្ញាហៅមាត់នឹងជាប់ភ្នែកព្រមទាំងមានសភាពទ្រុឌទ្រោមយ៉ាងខ្លាំងជាពិសេសគឺដៃឆ្វេងមិនអាចកាន់អ្វីបាននោះឡើយកញ្ញាបន្ថែមថាបច្ចុប្បន្នម្ដាយរបស់កញ្ញាសម្រាប់ព្យាបាលជំងឺនៅផ្ទះហើយពិសាបបរបានតិចតួចដោយមិនអាចនិយាយស្ដីបានច្រើនដូចជាពេលមុនឡើយកញ្ញាបន្តថាកញ្ញានឹងប្តឹងប៉ូលីសរកយុត្តិធម៌ជូនដល់ម្ដាយរបស់កញ្ញាក្នុងពេលឆាប់ពីព្រោះថាកញ្ញាយល់ឃើញថាគ្រោះថ្នាក់ចរាចរណ៍នេះគឺជាការប៉ុនប៉ងធ្វើបាបម្ដាយរបស់នាងចានេះគឺជាការឈឺចាប់មួយដែលខ្ញុំទទួលយកមិនបានទេប៉ាគាត់ខលមកភ្លាមគឺខ្ញុំស្លាប់អស់ហើយលោកពូខ្ញុំសឹងតែស្លាប់អាចទាំងប៉ុនប៉ងសម្លាប់ដោយសារតែពេលហ្នឹងគឺគាត់នៅ2នាក់អញ្ចឹងណាប៉ាគាត់អត់សូវត្រូវអីទេអញ្ចឹងប៉ាគាត់ជាសាក្សីនៅកន្លែងកើតហេតុគឺគាត់ឃើញជនមិនស្គាល់មុខ2នាក់ពាក់អាវធំហើយពាក់មួកជិះម៉ូតូធំគឺពួកគាត់ជិះមកគឺបំណងផ្ដួលកន្ត្រាក់ម៉ូតូម៉ាក់ឲ្យដួលតែម្ដងនៅថ្ងៃទី11ខែសីហានេះមានក្រុមយុវជនកម្មករនិងប្រជាពលរដ្ឋជាច្រើនអ្នកបានបណ្ដាក់គ្នាទៅសួរសុខទុក្ខអ្នកស្រីអុកឆាយាវីដល់ផ្ទះនៅស្រុកគៀនស្វាយខេត្តកណ្ដាលជាបន្តបន្ទាប់ប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យអ្នកស្រីអុកឆាយាវីជួបគ្រោះថ្នាក់ចរាចរណ៍នៅក្នុងពេលដែលអ្នកស្រីធ្វើដំណើរជាមួយប្តីរបស់គាត់ត្រឡប់មកពីធ្វើការនៅរាជធានីភ្នំពេញនៅរុស្ស៊ីថ្ងៃទី10ខែសីហាអ្នកស្រីអុកឆាយាវីអះអាងថាគ្រោះថ្នាក់ចរាចរណ៍នេះគឺកាត់ឡើងដោយសារតែបរិបទ2នាក់ពាក់អាវខ្មៅបានចាប់រុញដៃចង្កូតម៉ូតូរបស់អ្នកស្រីបណ្ដាលឲ្យដួលសន្លប់នៅភូមិចិនកោះឃុំកគីស្រុកគៀនស្វាយខេត្តកណ្ដាលចាត់តាក់ទងនឹងបញ្ហានេះអគ្គស្នងការនគរបាលជាតិលោកឆៃកំខឿនបានប្រាប់អធិស្ឋានថាប៉ូលីសមិនទាន់មានវិធានការចំពោះគ្រោះថ្នាក់ចរាចរណ៍ទៅលើអ្នកស្រីអុកឆាយាវីនៅឡើយទេដោយសារតែមិនទាន់មានបណ្ដឹងពីសម័យខ្លួននៅឡើយអញ្ចឹងគាត់ទៅដើរអបក្បាលដួលណាបាត់ទៅហើយគាត់ចាំបាច់គាត់របស់ផ្សេងខ្ញុំទៅអត់ជារយៈធ្វើបរិការពីនេះទៅប្តឹងត្រូវទៅធ្វើកំណត់ហេតុត្រូវនិយាយហេតុការណ៍ប្រាប់គេណាបានគឺមានមូលដ្ឋានសម្រាប់ស្រាវជ្រាវស៊ើបអង្កេតតែគាត់ចែកតាម Facebook គឺទៅរកមនុស្សនៅណាគឺទៅធ្វើកំណត់ហេតុមួយគាត់ណាគឺរកគាត់ដល់ផ្ទះឬគាត់ទៅថ្នាក់ការប៉ូលីសគាត់យល់ចឹងវិញផងណាលោកទោះជាយ៉ាងណាប្រធានផ្នែកសិទ្ធិមនុស្សនៃសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកនីសុខាមានប្រសាសន៍ថាអ្វីត្បិតតែជនរងគ្រោះពុំទាន់បានប្តឹងប៉ូលីសឲ្យជួយរកយុត្តិធម៌ក៏ដោយក៏សមត្ថកិច្ចមានកាតព្វកិច្ចស៊ើបអង្កេតដើម្បីរកមូលហេតុជាក់លាក់អំពីគ្រោះថ្នាក់ចរាចរណ៍នេះដែរគឺដើម្បីការពារសុវត្ថិភាពដល់ប្រជាពលរដ្ឋលោកបញ្ជាក់ថាប្រសិនបើអាជ្ញាធរមិនស្រាវជ្រាវករណីនេះឲ្យបានដឹងហេតុផលច្បាស់លាស់ទេនោះនឹងរងការរិះគន់ពីប្រជាពលរដ្ឋថាអាជ្ញាធរនៅពីក្រោយខ្នងគ្រោះថ្នាក់ចរាចរណ៍នេះមិនខានឡើយខ្ញុំគិតថាជាតួនាទីរបស់សមត្ថកិច្ចគួរតែលោកកុំបដិសេធកុំព្យាយាមរុញរឿងនឹងចេញណាគួរតែលោកព្យាយាមដើម្បីស្រាវជ្រាវនិងលើកទឹកចិត្តឲ្យអ្នកដែលរងគ្រោះនឹងគាត់ដាក់ពាក្យបណ្ដឹងហើយនឹងធ្វើយ៉ាងណាដើម្បីដោះស្រាយពាក្យបណ្ដឹងរបស់គាត់ខិតខំស្វែងរកអ្នកដៃដល់តែមានការប្រព្រឹត្តនៅក្នុងរឿងហ្នឹងយើងមិនដឹងថាតើរឿងហ្នឹងវាជាមូលហេតុអីទេប៉ុន្តែគាត់ថាព្យាយាមធ្វើម៉េចស្រាវជ្រាវរកឲ្យឃើញអាហ្នឹងយើងនឹងដឹងការពិតហើយអ្នកស្រីអុកឆាយាវីជាមនុស្សស្និទ្ធនឹងប្រធានសហព័ន្ធសហជីពកម្ពុជាលោករងឈុនហើយអ្នកស្រីតែងតែដឹកនាំក្រុមយុវជននិងកម្មករតវ៉ានៅមុខសាលាដំបងរាជធានីភ្នំពេញដើម្បីទាមទារឲ្យតុលាការដោះលែងលោករងឈុនជាបន្តបន្ទាប់ចាប់តាំងពីមានការតវ៉ានេះមកអ្នកស្រីត្រូវបានមនុស្សប្លែកមុខជាច្រើនអ្នកជិះម៉ូតូតាមដានអ្នកស្រីរហូតមកចានអ្នកស្រីអុកឆាយាវីអះអាងថាបើទោះបីជាអ្នកស្រីជួបគ្រោះថ្នាក់បែបនេះក្តីគឺអ្នកស្រីនៅតែប្រកាន់ជំហរដឹកនាំប្រជាពលរដ្ឋតវ៉ាស្វែងរកយុត្តិធម៌ជូនលោករងឈុនជាដដែល
ចាននាងខ្ញុំមកសុធានីអាស៊ីសេរីពីរដ្ឋធានី Washington